ឹកជាចាមហារាជោតែនជ័យបាទនេះគឺព្រឹកជាចាជាងក៏ប៉ុន្តែគិតបាទទុកបាទព្រឹកថ្ងៃទី27បាទ27ខែ7 2024បាទកម្មភាពជាងកំពុងចិត្តស្វាទុកព្រឹកជាមហារាជោសែនជ័យបាទខាងនោះទៅមកទៅមកយ៉ាងយាយបាទខាងនេះមិនទាន់ដឹងថាខាងណាទេបាទ